green បងប្អូនស្គាល់ពណ៌ green នេះអានេះពណ៌បៃតងចាស់ណាអានេះខ្នាតវា60គុណ2ទឹកខ្សែបិទលើអញ្ចឹងបិទត្រង់ក៏បានដេកក៏បានអាស្រ័យលើបងប្អូនហើយនេះបាតគេធ្វើបាតសអញ្ចឹងណាបងប្អូនថាចាការ៉ូហ្នឹងមិនក៏វារៀងស្ដើងម៉េះបងប្អូនអានេះសម្រាប់បិទលើជញ្ជាំងចាលើជញ្ជាំងពេលពណ៌ green បៃតងចាមានពណ៌ប្រផេះអូច្រើនពណ៌ចាមានពណ៌ពងមាន់ចាមានប៉ុន្មានពណ៌មានពណ៌ពងមាន់មានច្រើនពណ៌ទេបងប្អូនណាហើយមានពណ៌ក្រហមនេះបងប្អូនស្រឡាញ់ពណ៌មួយណាអាចមើលបានអាស្រ័យលើបងប្អូនទេតែក៏មានក្រហមមានខ្មៅអាយ៉ូចេញពណ៌ណានេះអានេះបិទលើអញ្ចឹងស្អាតណាសនីថាស្អាតហ្មងមានពណ៌ក្រហមខ្មៅខ្មៅហើយសនេះអេគ្រប់ពណ៌ហ្មងហើយខ្ញុំតម្លាក់ក្រហមមួយចេញចាមានពណ៌អឺខ្មៅចាមានពណ៌សមានពណ៌ទឹកប៊ិចអត់សុំតោះអានេះពណ៌ទឹកសមុទ្រចាមានពណ៌ទឹកសមុទ្រនិងមានពណ៌ទឹកប៊ិចបងប្អូនស្រឡាញ់អាច chat មកបានចាមានស្តុកនៅរោងដាសេរ៉ាមិចយើងខ្ញុំការ៉ូនេះគឺសម្រាប់រៀបលើជញ្ជាំង bye bye.